អូខេសួស្តីអ្នកនាងស្វាគមន៍មកកាន់ម៉ោងរៀនភាសាបរទេសនៃក្លឹប Sion School របស់យើងថ្ងៃនេះដែរយើងរៀនមេរៀនសន្តិរបន្តសម្រាប់បងប្អូនដែលបានមើលមេរៀនពីមុនពីមុនតើមានកន្លែងណាឆ្ងល់អត់ថ្ងៃនេះដែរយើងរៀនអំពីតន្ត្រីបន្តមេរៀនទី41របស់យើងថ្ងៃនេះគឺ Ebon Musical Do Kiteka Manite Kiteka Maniteតើនេះ musical មកពីថាអង់គ្លេសមកថា musical មែនទេតន្ត្រីគាត់ថា musical ហើយនឹង concert គឺវាខុសគ្នាត្រង់ musical អានោះតាខ្ញុំយល់ទេណា musical ហ្នឹងពីច្រើនហើយជាការសម្ដែងចម្រៀងអញ្ចឹងហើយបើ concert អាហ្នឹងការប្រគំតន្ត្រីមួយធំដែលគេច្រៀងរាំអីហ្នឹងហ្នឹងគេហៅថា concert រៀនទី40ទី39មេរៀនទី40យើងនិយាយពី concert ធ្វើហើយមេរៀនទី41យើងនិយាយពី musical ហ្នឹងណាហើយគីតេនេះបើយើងប្រែវាទៅឯងយើងប្រែថារំពឹងទុករំពឹងអញ្ចឹងដល់ពេលទម្រង់វាគីតេកាថេដាហ្នឹងមានថាទន្ទឹងរង់ចាំវិញអញ្ចឹងដល់ពេលថែមពាក្យ money ទៅទៅច្រើនក៏បានថាអង្គទន្ទឹងចាំមើលយូរទន្ទឹងចាំមើលខ្លាំងណាស់ទន្ទឹងចាំមើលច្រើនអញ្ចឹងក៏បានដែរពេលគីតេថេដាទន្ទឹងរង់ចាំឬក៏និយាយថារំពឹងទុកថាឡអញ្ចឹងទៅតាមអត្ថន័យហ្នឹងអូខេតោះហើយចំណងជើងរបស់យើងតាមហ្នឹងហើយការសន្ទនារបស់យើងឯហ្នឹងគឺជាការសន្ទនារបស់ឆុលស៊ូនិងមីណាដែលពួកគាត់ហ្នឹងនឹងពពោះគ្នាទៅមើលញូជីកលណាត្រៃហើយមេរៀនរបស់យើងឯនេះក៏យ៉ាងវែងតិចហើយមានតាមតបសន្ទនាដែរអញ្ចឹងបងប្អូនទាំងនេះអាចតាមដានហើយស្ដាប់ការសន្ទនាហើយយើងបកប្រែទាំងអស់គ្នាដូចមេរៀនមុនដែរតោះអញ្ចឹងកុំឲ្យខាត់ពេលយូរយើងស្ដាប់ការសន្ទនារបស់គ្នាហើយយើងនឹងធ្វើការបកប្រែមីណាយ៉ា넌영화나연극을자주보는편이야응난뮤지컬이랑콘서트보러가는걸아주좋아해그래이번에영화배우조민수가지킬박사라는뮤지컬에나온다고들었어나도알아조민수는연기도잘하는데다가노래도잘하잖아그래서조민수를아주좋아해지난번영화에서는나무주연상도받았잖아그래그사람이출연하는영화는거의다흥행하더라고이번뮤지컬도기대가많이돼너도같이갈래언제갈거야이번주토요일일요일각각4시반하고7시에공연이있던데언제가좋겠어난토요일7시가좋아참수미도같이가면어때주말에다른약속이없다고하던데그래같이가면더재미있겠다그럼공연장소가부산문화회관이니까토요일6시에학교앞에서만나서같이가자그같이가자โอเคยังเลื่อนได้ให้ก็ยังเวงได้อันจังสกมต่อเนี่ยมือบานมาดองปีดองหรือก็ใบดองก็รอได้ยังเห็นสดับนะโอเคให้จังยังบอกแผลเปียประมาณปีทางคอมติมิวสิคอลนี่ยังไปทางดนตรีเนี่ยดนตรีกับบานนั่นมือปีอังเบอร์อังเล่ก็ไปทางดนตรีเดี๋ยวซาเราเป็นไทม์เอลก่อนบวกพิซซ่าอังเล่ไปยังใส่จะทำน้ำมิวสิกยังmusic nhá
ដល់ពេលដាក់ musical អាហ្នឹងអ្នកតន្ត្រីហើយហ្នឹងតាមភាសាអង់គ្លេសបន្តមកទៀតណាមអ៊ូជឿនសាំងណាមអ៊ូជឿនសាំងហ្នឹងមានថាពានរង្វាន់ការសម្ដែងទូឲ្យប្រុសបើនិយាយពីភាសាសាំងនេះអាហ្នឹងយើងប្រែថារង្វាន់ហ្នឹងក៏បានដែរដូចយើងជុលលេខ1អញ្ចឹងជុលលេខ2ហ្នឹងសាំងនៅពេលខ្លះក៏យើងអាចប្រែថាបានសរសើរក៏បានដែរហើយជឿននេះនឹងការសម្ដែងសម្ដែងជាតួឯកអាហ្នឹងជឿនហើយអ៊ូយនអាហ្នឹងពីមួយទៀតសម្ដែងជាតួរងតែនាមអ៊ូនេះគឺតួឯកប្រុសណាអូខេហើយជឿនហតាជឿនហតានេះយើងនិយាយសួរដល់ថាចូលរួមសម្ដែងក្នុងដោយសារយើងនិយាយពីរឿងតន្ត្រីអញ្ចឹងយើងអាចនិយាយថាចូលរួមសម្ដែងជឿនហតាមកចាជឿនហតាចូលរួមសម្ដែងចូលរួមបង្ហាញធ្វើអ្វីមួយហ្នឹងហ្នឹងហៅជឿនហតាពីយ៉ាងគេប្រើលើតារាតារាដែលដាក់គាត់អ្នកចម្រៀងតែប៉ុន្តែគាត់ទៅសម្ដែងរឿងអញ្ចឹងហៅជឿនហតាហើយហឹងហេងហតានេះយើងអាចប្រែបានច្រើនរបៀបពេលខ្លះយើងថាធ្វើការបង្ហាញធ្វើការបញ្ចាំងហើយប៉ុន្តែការបង្ហាញបង្ហាញទៅមានភាពល្បីល្បាញមានអ្នកមើលច្រើនអញ្ចឹងគេហឹងហេងហតាហឹងហេងនៅបង្ហាញទៅមានភាពមើលច្រើនល្បីអ្នកមើលច្រើនហើយការបង្ហាញហ្នឹងមានលក់សពតទៅហើយគេចូលមើលហឹងហេងហ្នឹងហើយហើយខាក់ខាក់នេះនីមួយនីមួយខ្ញុំប្រែមួយមួយស្មានខាក់ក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 ាក់ដូចគេនិយាយកាក់កាក់នេស៊ីកាន់នេស៊ីផាណាគូក្រុងក៏ហើយមូនហ្វាប្រែខាន់ហ្នឹងមូនហ្វាហែខាន់ហ្នឹងមកឆាំទៅវប្បធម៌មូនហ្វាហែខាន់នេះសមណ្ណាចាណាជុំនេះនៅឆាំទៅវប្បធម៌យកគេអត់ជីយកគេពូសានមូនហ្វាហែខាន់នៅមជ្ឈមណ្ឌលអបធពូពូសានមែនទេពូសានពូសានឥឡូវកូវីដពេញហ្នឹងដែរអញ្ចឹងខ្ញុំក៏វាក់ទៅមើលទីយើងអូខេតោះអញ្ចឹងយើងមើលអត្ថបទសន្ទនារបស់យើងហើយដោយសារយើងរៀននេះមេរៀនទី40ហើយអញ្ចឹងខ្ញុំលែងសើលំអិតហើយហើយខ្ញុំប្រែរៀងតាមធម្មតាអញ្ចឹងសង្កត់ឲ្យអាចយល់ដោយសារយើងរៀនបានយើងច្រើនដែរហើយបើរៀនត្បូងត្បូងហ្នឹងយើងប្រែលំអិតនេះយើងមានបានច្រើនហើយអញ្ចឹងហើអាចថាទៅយើងស្រួលទេបងប្អូនហើយអ្នកនរគ្នាមើលបើសិនជាមានកន្លែងណាអត់យល់អាចសួរបានអញ្ចឹងអាចសួរអាចខមមិនសួរបានអញ្ចឹងខ្ញុំនឹងព្យាយាមបកស្រាយតាមដែលអាចធ្វើទៅបានតាមពេលដែរអញ្ចឹងអូខេតោះអញ្ចឹងយើងបកប្រែបងប្អូនត្បូងឆលសួរគាត់សួរគាត់និយាយថាមានអីណុនយ៉ាងហួណាយ៉ាង Google ចាជូបនុនប្រញ្ញានេះសតជាវិជ្ជាប្រញ្ញមានថាយើងនៅបើយើងនិយាយសោះថានៅបែកខាងណាតម្រងខាងណាបើយើងនិយាយថាក្រុមក៏បានដែរក្រុមអ្នកចូលចិត្តហិលក្រុមអ្នកចូលចិត្តមិនហិលក៏បានដែរមេអ៊ុនអ៊ឹមស៊ីកមកនឹងប្រញ្ញមានយើងក្នុងចំណែកអ្នកដែលចូលចិត្តញ៉ាំហិលណាយ៉ាងហ្នឹងជាវិជ្ជាដែរហើយយន្តគឹកនេះយើងអាចប្រែថាការសម្ដែងឬក៏រឿងល្ខោនក៏បានដែរដូចថាសម្ដែងហ្នឹងអញ្ចឹងយន្តគឹកសម្ដែងវិញបើខ្មែរគេហៅល្ខោនណាតែបើក្រេកហៅយន្តគឹកហ្នឹងឯងហើយយ៉ាងហួនេះគឺភាពយន្តខ្ញុំឆោស៊ូក៏ចង់និយាយថាស៊ូមីតើអ្នកចូលចិត្តឬក៏យើងប្រែចាជូមុនក៏បានចាជូប្រែតែមិនដល់អ្នកនេះជារឿយរឿយមែនទេណាជារឿយរឿយអូខេមានមីណាយ៉ាជារឿយរឿយអ្នកតែងតែទៅមើល
រឿងភាពយន្តឬក៏ទៅមើលការសម្ដែងទេណាមែនជារឿយៗតើទៅមើលការសម្ដែងទៅមើលភាពយន្តទេណាហើយបន្តមកមានណាគាត់ឆ្លើយថាអូខេមែនណាណាញូជីខលីរ៉ាងខនសឺតទៅប្រអខាងនឹងក៏អាចូចួយអាចូចួយណាពាក្យថាអាចូបតនាមែនណាអាចូចួយម្ដងខ្ញុំចូលចិត្តណាស់ក្នុងការទៅមើលតន្ត្រីនិងទៅមើលខនសឺតអញ្ចឹងដល់ខ្ញុំចូលចិត្តខាងខ្ញុំចូលចិត្តខ្លាំងណាស់ក្នុងការទៅមើលខនសឺតនិងទៅមើលតន្ត្រីហើយតមកឈរស៊ូគាត់ថាគ្រេអញ្ចឹងណាគ្រេអញ្ចឹងឬអញ្ចឹងអីបងឯងយ៉ងហ្វាភេវជូមីនស៊ូកាជីឃីលផាក់សារ៉ានឹងជីខរេណាអ៊ុនដាគូទ្រសអអញ្ចឹងទម្រង់ណាអ៊ុនដាគូទ្រសនេះមានន័យថាបានឮថាបានឮថាថាអញ្ចឹងឬបានឮថាប្រែពីក្រោយមកវិញមកបានឮថាយ៉ងផ្លាប្រែវតារាសម្ដែងភាពយន្តតារាសម្ដែងភាពយន្តណាបានឮថាតារាសម្ដែងភាពយន្តឈ្មោះជ្រោមីនស៊ូហ្នឹងគាត់នឹងចូលរួមសម្ដែងតន្ត្រីឈ្មោះថាជីឃីលផាក់សាលើកនេះលើកអ៊ីវ៉នណែអញ្ចឹងអូខេអញ្ចឹងដល់ទៀតណាអូអញ្ចឹងឬខ្ញុំបានលើថាតារាសម្ដែងភាពយន្តឈ្មោះជ្រោមីនស៊ូនឹងចូលរួមសម្ដែងតន្ត្រីឈ្មោះជីឃីលផាក់សានៅលើកនេះហើយចូលរួមសម្ដែងគេនេះណាអូតាចេញមកហ្នឹងបន្តែយើងនិយាយថាចេញមកក្នុងការសម្ដែងតន្ត្រីវាមិនសូវសមយើងប្រហែលចូលរួមវានៅសក់ជាអូខេបន្តមកមីណាមីណាគាត់និយាយថាណាដូអារ៉ាណាដូអារ៉ាណាដូអារ៉ាណងខ្ញុំក៏ដឹងដែរមែនទេណាដូអារ៉ាអឺទៅបើសិនជាថាខ្ញុំក៏បានដឹងដែរអាហ្នឹងណាដូអារ៉ាសូយណាដូអារ៉ាសូយើងប្រើជាទំនួលអតីតកាលមកអញ្ចឹងណាដូអារ៉ាសូខ្ញុំក៏បានដឹងដែរអញ្ចឹងអឺជូមីនស៊ូនឹង연기도잘하는데다가노래도잘하잖아អឺមិនថាតារាដែលគាត់ឈ្មោះជូមីនស៊ូនឹងមិនត្រឹមតែយើងវិជ្ជករថេតាកាថេតាកានេះគឺជាវិជ្ជករមួយដែលនិយាយថាយើងប្រែថាមិនត្រឹមតែហើយថែមទាំងអញ្ចឹងយើងមិនថាគាត់ជូមីនស៊ូនឹងគាត់មិនត្រឹមតែពូកែសម្ដែងទេ연기도잘하다គាត់មិនត្រឹមតែពូកែសម្ដែងទេថែមទាំងពូកែជាងទៀតថែមទាំងពូកែជាងទៀតហើយទម្រង់ចានណានេះគឺជាទម្រង់មួយដែលយើងនិយាយទៅអ្នកស្ដាប់ក៏ដឹងអ្នកនិយាយក៏ដឹងអូខេបន្តមកគាត់និយាយថា그래서 조민수를 아주 좋아해 បានអញ្ចឹងហើយទើបចូលចិត្ត조민수នឹងខ្លាំងណាស់아주좋아해나도모르는데요아주좋아해나인정하이반គាត់ចូលចិត្តនឹងជូមីនស៊ូនឹងខ្លាំងណាស់មានន័យថាជូមីនស៊ូនឹងគាត់ប្រកែកសម្ដែងហើយគាត់ប្រកែកច្រៀងទៀតអញ្ចឹងធ្វើឲ្យមីណានេះគាត់ចូលចិត្តជូមីនស៊ូនឹងខ្លាំងណាស់ជីណានបនេជីណានបនជីណានបន영화에서는남우주연장아니그러니까좁게했다는거네요남우주연장
ណាមួយយុយនសាំងដែលយើងប្រែខាងក្រៅមិញហើយណាពៀនវត្តទូឯកប្រឆ្នាំបនយ៉ាងហ្វាយសនុនណាមអ៊ូជូយនសាំងដោផារតចាណាមិនថាអឺដូចអ្នកដឹងហើយកាលពីរឿងលើកមុននោះបានទទួលនៅពៀនវត្តទូឯកប្រផងផងដែរណាមអ៊ូជូយនសាំងណាមអ៊ូជូយនសាំងដោផារតចាណាអឺកាន់តែបញ្ជាក់ឡើងនេះតិចអឺទម្រង់ចាណានេះយើងប្រែក៏បានអត់ប្រែក៏បានតែពេលដែលយើងនិយាយណាមកពេលយើងបកប្រែបើសិនយើងបកប្រែយើងបកប្រែថាដូចតែអ្នកដឹងហើយយល់ហ្នឹងទម្រង់ចាណាហើយបើសិនយើងអត់ប្រែយើងប្រែចូលទម្រង់គាត់ថាទម្រង់ចាណាហ្នឹងគេចង់បញ្ជាក់ថាដល់ពេលដែលយើងនិយាយទៅអ្នកស្ដាប់ដឹងដែរបានយើងអាចប្រើទម្រង់ហ្នឹងបានបើសិនជាអ្នកស្ដាប់អត់ដឹងទេយើងអាចប្រើទម្រង់ហ្នឹងបានអញ្ចឹងអូខេអញ្ចឹងចូលសួរគាត់ថាគឺរ៉េហ្នឹងយ៉ាងមែនទេគេប្រើទម្រង់ចាណាហ្នឹងទៅអឺមានសួរហ្នឹងគាត់ដឹងណាស់អញ្ចឹងគាត់ឆ្លាក់គឺរ៉េអញ្ចឹងហើយអញ្ចឹងគេថាពីរនាក់ហ្នឹងដឹងមិនគ្នាហើយគាត់និយាយថាអញ្ចឹងហើយអឺគឺសារ៉ាំជួយនហានឹងយ៉ងហ្វានឹងខុយថាហឹងហេងតរាវណាតាអឺមនុស្សម្នាក់នោះអញ្ចឹងមនុស្សម្នាក់នោះគឺពីណាគឺចូលមានសួរមែនទេអញ្ចឹងថាតារាម្នាក់នោះចូលសំដាយរឿងអីក្រោយថាស្ទើរតែទាំងអស់ក្រោយថារឿងស្ទើរតែទាំងអស់គឺមានការមើលច្រើនឬក៏មានការពេញនេះពេញនិយមឬក៏ល្បីល្បាញរឿងហេងអតរាវគេថាតារាជំនាញហ្នឹងគាត់តែគាត់ចូលសំដាយរឿងណារឿងហ្នឹងគឺល្បីល្បាញមានមើលច្រើនហ្នឹងគឺទេតមកមីណាអឺមីណាវត្តណាជ័យបន្តគាត់ថាអ៊ីវ៉ុនយូជីកលដូគីតេកាម៉ានីទេណូដូកាជីកាលេកាជីកាលេនឹងយូជីថាការប្រគំតន្ត្រីនេះពិតជារំពឹងមានការរំពឹងខ្ពស់ឬក៏ខ្ញុំពិតជាទន្ទឹងរង់ចាំមើលតន្ត្រីលើកនេះណាណូដូកាជីកាលេណូដូកាជីកាលេដល់អ្នកផងដែរទៅជាមួយនេះទេអ្នកផងដែរទៅជាមួយគ្នាទេអញ្ចឹងប្រែអញ្ចឹងក៏បានឬក៏យើងប្រែមួយទៀតថាទៅជាមួយគ្នាទេអញ្ចឹងក៏បានដែរតោះទៅជាមួយគ្នាទេណូដូកាជីកាលេតោះទៅជាមួយគ្នាទេឆោស៊ូមកថាអនជេកាល់កូយ៉ាអនជេកាល់កូយ៉ាទៅពេលណាអនជេកាល់កូយ៉ាទៅពេលណាអឺ이번주토요일일요일각각각4시반하고7시에공연이있던데언제가주겠어면타너ថ្ងៃសៅរ៍និងថ្ងៃអាទិត្យអឺនីមួយៗហ្នឹងមានម៉ោង4និងម៉ោង7អឺដែលមានការសម្ដែងគងយន្តនឹងការសម្ដែងខ្ញុំថាថ្ងៃសៅរ៍ថ្ងៃអាទិត្យនីមួយៗមានការសម្ដែងម៉ោង4កន្លះនិងម៉ោង7언제가주겠어언제가주겠어다빼나러언제가주겠어다빼나러냉작나는그수어하러ថ្ងៃសៅរ៍ថ្ងៃអាទិត្យហ្នឹងថ្ងៃនីមួយនីមួយវាមានម៉ោង4និងម៉ោង7អញ្ចឹងតើពេលណាល្អអញ្ចឹងគេសួរយោបល់មីណាវិញថាពេលណាល្អដែលគួរទៅណាតើមីណាមីណាគាត់និយាយថា난토요일7시가좋아គាត់ថាខ្ញុំសម្រាប់ខ្ញុំថ្ងៃសៅរ៍ម៉ោង7គឺល្អមែនទេ
사망 뻔. 그래서 아이 철수 어 오케이. 허 참. 참니 길런 모아는 참. 근데 무슨 지게 버는 그다 비옥. 지금 아이 프라이 탄나. 근데 버케 버는 비 목 인정. 그다 길런 모아. 그다 버 크마이 인정. 어. 인정. 그거. 이제 인정. 어. 비나 비나 인정 됐다. 그냥. 너 큰놈 많이 내게 세 목 참. 수미도 같이 가면 어때? 그다. bữa sân chỉ hai sumi tới đáy giờ mạnh đáy ra bữa sân chỉ hai sumi tới chỉ muốn giờ mạnh đáy sumi chỉ một mình đồ tệ nó thảo bữa sân chỉ hai sumi tới chỉ muốn giờ mạnh đáy chủ ma đấy thân nhân số gì ta cô hà tình thế nhưng mà chúng muốn ta cô hà ta đấy đang làm vì muốn nói dương liên muốn mê liên muốn muốn có nhóm man chuẩn bị trở lại người ta ban giấy tha ban lư tha nè nhóm man lư tha on miên ca nam tế nơi sắp vào đàn này mấy thằng chú ma đây thằng này trong sắp vào đàn này lưu thang con ăn miên ca nát đó đỏ tây thì hay tỏ máu bạn mi ná con dễ thang cứ để cả chị gặp miếng thô chứ mi kết tà nó bảo chẳng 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 rưu à cứ để đang cứ để chẳng có bạn cả chị gặp miếng thô chứ mi kết tà nắng bớt sân chỉ bàn tới chỉ một cái nếp bớt chia rất ta sờ bài á nè thọ chỉ mi kết ta rất ta sờ bài phê số làm giống rất ta sờ bài nắng bớt sân chỉ bàn tới chỉ một cái nếp ta sờ bài nụ bớt tao mò cho su hơn vậy ta cứ rom công nhân chẳng số ga Busan văn hóa về quan gì nữa cả thâu giờ ít giờ sáu giờ học kiểu học phải so mà na so cả chỉ cả cha thành chẳng lại sầm đại nhá công nhân chẳng số lại sầm đại tăng chẳng lại sầm đái nơi chèm đồ vật thua Busan đối chân này hái ngày xa ưu mong phẩm muối chụp nên một sả lá tơ chỉ muối chỉ muối này cà chi cá cà trà này người ta ngày xa ưu mong phẩm muối chụp nên một sả lá hay tơ chỉ muối kia ok chẳng ta bọn đi hiền về còn ba đây mà đấy là xuân phong co đây chẳng ta chẳng là sự cảm động này mới dối hay dương nhiệm tiệm với một thời tiết musical chẳng phải thật thần trái hay nam u truyền sang biến quan cảnh bảy tuổi pro nam u truyền sang hay truyền hà ta từ cả châu ru hiện nay cả tranh bằng hàn châu ru bằng hàn nhé truyền hà ta hay hương hành hà ta thứ cả bằng trang thứ cả bằng hàn và mình phiền bởi là ban nhà mưa tràn nắng hay hương hành hà ta hay cắt cắt đấy cứ nhìn mùi nhìn mùi. Tao mò muôn hoa về con, chậm đồ vật thò á. Phú than muôn hoa về con, dần được càng lớn à. Ok, chẳng mê điên bỏ dưới thấy cứ chọn thầm nắng hay xin nhập bóng phôn đài bạn muốn ông YouTube, complex cho subscribe, bởi cho nhà lục tấn. Hay bởi xin chi bóng phôn mình chứng là ai comment nơi nông YouTube channel Soyon School bởi nhớ được cái page Soyon School rất có ai phía xa một account bởi nhóm của bạn này và dân chỉ biên xâm nụ nhấn nhóm nó thừa cả cho lao cho ta mà phải đại thừa bán hay complex xe bởi dân chỉ cần thả lo những xe ai bóng phổ dân đợt tới tiết của bạn liên phóng dân chạy lùm lịch này đang từng ngọt này ok họ quân dân dân bạch hình tình nắng chúc nhìn ở video cao ấy.